ចំណាញ់បងបងមកមកគប់ងាប់ត្រីខ្ញុំនេះគេខ្ញុំប្រាប់ឲ្យគេមកថៃធំលឿនបងវាត្រីបាត់ទៅហើយអើយអាហេហេបងឯងហាអូលបងឯងថាមាត់មាត់ថៃនៅនឹងមិនបងនឹងមាត់ថៃទៅខាងនោះឯងអូយបងឈប់អីអាអត់បានត្រីមកហើយលបងជួយតែលបងជួយថៃថៃថៃជួយលបងនេះបងលបងលបងអូធម្មាជួយជួយលបងជួយជួយមកតំណាញ់ធំតិច10គីឡូដែរ10គីឡូអូជួយអេសម្រាមអញជួយបកាច់ណាយកសម្រាមមកបោះចោលក្នុងទឹកហ្នឹងអើយខ្ញុំឆ្ងល់បងពីមុនយើងបងបានត្រីរាប់សិបគីឡូចាក់ឡងមិនសុទ្ធសម្រាមយើងអោឯងបងពី3សំណាញ់បានសុទ្ធត្រីទុយទុយពី3ក្រៅហ្នឹងហ่ะសុទ្ធសម្រាមតែមើលអាណាគួរអត់មានយាតម៉េះយកសម្រាមមកបោះចោលក្នុងបឹងហើយខុសបរិថាហ្នឹងខ្ញុំដឹងបងពីណាហ៎ណាគេណាគេទូស្មៃនឹងប្រពន្ធកូនគាត់ច្រកសម្រាម3 4ថងរៀងរាល់ល្ងាចមកបោះចោលហ្នឹងរាល់ថ្ងៃហេអាលើតោះទៅសួរនេះស្មានមើលតែអីបានយកសម្រាមមកបោះចូលទឹកដែលយើងខំថែរកថារាល់ថ្ងៃនេះយកលើបងបងទៅទៅលើប្រមោសម្រាមលើប្រមោសម្រាមសោះចាំសួរទៅមើលទៅដឹងដឹងហើយដឹងចូលបើកាហាយមកវានៅណាចេះចេះនេះដឹងហើយនេះមកលឿនមកបងលឿនលឿនទៅឡើងបងស្មៃអើហើយអើបងស្មៃបងស្មៃអើយអើបងស្មៃអើស្មៃយ៉ានឹងតែអត់ទេនំអើស្មៃយ៉ានឹងតែអត់ទេនំទៅនេះនេះពួកតែណាចំណោចំណោហាគឺឡាបងស្មៃនិយាយគ្នាឲ្យដឹងរឿងរងណែណែណែបែបៗហើយមានរឿងអីមកលោឡាទៀតបងស្មៃហ្នឹងហ៎ហីពួកតយ៉ាងណាមកនិយាយគ្នាស្រួលស្រួលសិនមកណាច់មកអើយវាមិនសិនណែណាច់គួយស្បីអីមកឡើយមកជុំសិនឥឡូវស្ដាប់ជុំសិនណាវាមានរឿងអីឥឡូវនិយាយឲ្យវាលម្អិតជាងនេះមកឡើងតាមធ្វើលបងមេភូមិឯងជួយគិតមើលលបងស្មៃគាត់ធ្វើអញ្ចឹងត្រឹមត្រូវអត់គាត់យកសម្រាប់មួយថ្ងៃមួយថ្ងៃ3 400តោនយកទៅចាក់ចោលក្នុងទឹកហ៎4 5ថងឯងអូ4 5ថងឯងបោះចោលឲ្យហួរថ្ងៃដេតអូធាមានរឿងអញ្ចឹងផងហ៎លបងស្មៃតែខ្ញុំនឹងលបងដូចឃើញស្រាប់ហើយមានកម្មវិធីសឹងរងថ្ងៃហើយពួកនេះវាច្នៃខ្ញុំបានដើរញ៉ៃមួប្រកាច់ខោចខ្ញុំណាលោកបងតែមិនមែនចេះតែច្នៃទេលោកមេភូមិខ្ញុំទៅដាក់ប្រកាយនៅមាត់បឹងឃើញគ្រួសារគាត់ពី3នាក់ហ្នឹងឲ្យតែថ្ងៃល្ងាចយកសម្រាមទៅចោលពី3ថង2-3ថងរៀងរាល់ថ្ងៃហ្មងអូមកពីការយកសម្រាមទៅចោលក្នុងទឹកច្រើនពេកអញ្ចឹងបានជាមួយរយៈនេះមានក្មេងៗកាត់រមាស់កាត់អីពេញហ្នឹងអញ្ចឹងតើបានបងប្អូនក្នុងភូមិមិនថាចាស់មិនថាក្មេងកើតជំងឺរាករូសសឹងតែគ្រប់គ្រប់គ្នាណែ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 គេចោលពេញទឹកពេញដីគ្រប់តែគ្នានឹងរឿងអីចោលតែផ្ទះខ្ញុំមួយអត់ទេចំណាយពួកយើងទាំងអស់គ្នាស្គាល់ពីបរិស្ថានច្បាស់ណាស់អាការចោលសម្រាប់ពីការដូចចំណ ாய் ឯងហ្នឹងពួកយើងអត់ធ្វើអញ្ចឹងទេទឹកអាងយើងដែលធ្លាប់តែល្អស្អាតថ្ងៃនេះខ្ញុំបូមដាក់ពីងទឹកហូរមកយឺតយឺតក៏ខ្វក់ទៀតដោយសារតែញ៉ាំចំណ ாய் ឯងយកទៅចោលក្នុងទឹកហ្នឹងម្សិលមិញខ្ញុំដើរដាក់បកាយឃើញត្រីជាប់នៅក្នុងថង់ខ្លះស្គួមខ្លះងាប់ដោយសារតែវាជាប់នៅក្នុងថង់ផ្លាស្ទិករបស់ចោលហ្នឹងហ្នឹងដោយសារថង់ផ្លាស្ទិកហ្នឹងបានជាត្រីរត់ចោលបងអស់មែនហើយបងប្អូនទាំងមនុស្សទាំងសត្វសុទ្ធតែមានផលប៉ះពាល់ក្មេងៗនឹងកើតរមាស់ទៅឯចាស់ចាស់វិញមានជំងឺរាករូសចុកមូលដូចជាត្រីជាដើមត្រូវបានងាប់និងជាប់នៅក្នុងថង់ផ្លាស្ទិកដែលបងយកទៅចោលក្នុងទឹកណាបងបាទ
ខ្ញុំយល់ហើយលោកបងមេភូមិលោកប្អូនប៉ែននិងអ្នកភូមិយើងទាំងអស់គ្នាពីផលប៉ះពាល់នៃការចោលសម្រាមពីវិភាកាលខ្ញុំជួយបន្តធ្វើសកម្មភាពបែបនេះទៀតហើយហើយខ្ញុំស្ដាយខ្លោចណាស់បងមេភូមិហើយខ្ញុំធ្វើអំពើល្ងងខ្លាចបែបនេះពួកខ្ញុំមកសន្យាថាឈប់ធ្វើបែបហ្នឹងទៀតហើយបើថាចេះណយឯងឈប់ធ្វើអញ្ចឹងហើយកែខ្លួនណាពួកយើងទាំងអស់គ្នានឹងក៏ចូលរួមកម្ចាត់ជាមួយចំណយឯងដែរតើខ្ញុំមកគួរធ្វើបែបណាចំពោះសម្រាមទាំងអស់ហ្នឹងលោកមេភូមិការកប់សម្រាមនិងដុតសម្រាមសិតតែមានផលប៉ះពាល់ដល់បរិស្ថានដូចគ្នាដោយសារតែផលប៉ះពាល់ដូចនេះខ្ញុំក៏សម្រេចចិត្តថារៀបចំដីមកកន្លែងនេះឲ្យឆ្ងាយពីអ្នកភូមិយើងហើយយើងនឹងធ្វើការជីកដណ្ដៅដើម្បីស្តុកទុកសម្រាមហើយនឹងធ្វើការដុតបំផ្លាញចោលនៅពេលក្រោយណាហើយការបំផ្លាញនេះគឺយើងអត់មានសាយភាយប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋយើងក្នុងភូមិដែរពាក្យមួយឃ្លាបានពោលថាខ្ញុំនឹងអ្នកពឹងពាក់គ្នារស់គឺថាយើងនឹងត្រូវពឹងពាក់លើបរិស្ថានដើម្បីឲ្យមានសុខភាពល្អរស់បានយូរបរិស្ថានក៏ត្រូវការពឹងពាក់ពួកយើងឲ្យជួយមើលថែទាំដើម្បីភាពស្រស់បំព្រងរបស់បរិស្ថានដែរណាអ្នកទាំងអស់គ្នាណាស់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 ណាស